មតិនៃតាមារិកាតាវេរមនីអតនីធានីវេរមនីអព្រះមចរិយាវេរមនីនិតាវាទាវេរមនីតេរាមេរយៈមចតមាបតនាវេរមនីនិចាលតេជនីវេរមនីមកចាក់ទីតនីតិតយទេតបេតនៈមានលៀតចន្ទវិលេតនៈទេរណៈមនណៈវិទេតនៈថាណាវេរមនីឯកាតយញ្ញមហាតយណាវេរមនីយះតថាបត់នៅអានតែយើងតែចេះនោះតែស្អាយមិនណាតថាបត់ណប្រាណបំណៃតថាបត់មកទីនេះទីទីមកមកចាទីតវិទិតលេតបច្ចតនាវេរមនីទៅមានលៀតព្រមខៈមានលេតនៈទេរណៈមមណៈទេទេតនៈថាណាវេរមនីនេះទៅដើម្បីចឹងទៅបានជំនឿដើម្បីមកទៅបានមានហើយផែនជាទៅរឹតរចតៈបច្ចតនាវេរមនីស្ដាប់ថាបានអើឡើងលោកយាយលោកតាត្រូវតាំងចាប់ណ៎នឹងសថាបតាសថាបតា227តារាងចិត្តមួយតាំងជាទេស13អនុយតៈទៅលោកតយៈតាតបយៈតាមតាតតិកៈតាតរយៈតៃតិតិតាដេតិសម្យៈមានទុខយវៈ75អភិសរណសមថៈ7រួមជាសខាណត227ណាមានថាបងណាមានថាយ៉ាងតែយើងត្រូវចាំទៅយើងហោះគ្នានឹងទៅយើងហោះគ្នានឹងនឹងកថាបានហើយនឹងសត្វតែសុខប្រញាប់ដែលព្រះអង្គលើកជាឡាយជាមេត្រាណាកថាបាត់5មេត្រា5កថាបាត់8មេត្រា8កថាបាត់10មេត្រា10កថាបាត់227មេត្រា227យល់ទេកថាបាត់នេះចាប់ជាមេត្រា1ដោយតាមអរតាតាវេរមនីទេតនាជាហេតុវាបដាបរិយាមិនបាត់យើងជាផ្លិតទៅកន្លងទីសម្រាប់បាត់នេះមិនកថាណាត់យើងប្រើតាមណាលើយើងមកមើលថាណាតាមាទេតាតាវេរមនីសខាតចំតនាទវិមិអខង្ខយំប្រកាសណាតណាទវីនិតេនតណាទីនចក្ខាតពាំងនៅចក្ខាណាត់តណាទេតាតាវេរមនីទីហៅណាទីទេតណាជាហេតុវាចាអរិយាណាំតាត់មានជីវិតអភិសកម្លាំងទីតណាត់តាតណាទេតាតាវេរមនីទីចក្ខាតពាំងនៅអតនិធិញាវេរមនីទីសខាតពាំងណៃតាមេតនថាចារាវេរមនីទីសខាតពាំងណៃ
វាសាវាជាវារនេះគឺថាកពាំងណែនតរាមេរយៈមជ្ឈមាត្តថាណាវារនេះគឺថាកពាំងណែនកថាបែបម៉ាត់ហ្នឹងគឺមាន5ហ្នឹងឯងចាអញ្ចឹងយើងទៅតាមពាក្យថាបែបយកតាមតែករកម្មថាបែបដែលមានកម្មថាបែបនឹងមានតែលើណាបាត់តែណាហ៎បាត់បានបាត់តែណាណាអញ្ចឹងមានថាអានិត្រាគឺមួយមួយតែទឹកជាម្ចាស់នៅសំដៅតាមមួយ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 តាមតាមតែតែស្ដាប់ស្ដាប់យ៉ាងណាដូចជាថោវិញទៅថាបាត់លើខាង5ដល់227លងណា227និត្រាជាអ្នកទៅថោទៅតាមតាមណាយានតកម្មទេសនាឆ្នាំទី1អត់ខាតទៀតអត់តាមណាថ្ងៃវិញ365ថ្ងៃមួយឆ្នាំតថាបតមាន227តថាបតយើងថ្ងៃនឹងតថាបតណាចានទៀតហ៎ថ្ងៃត្រានទៀតមានអីមួយថ្ងៃមានចាំមួយម៉ាត់នោះថ្ងៃចាំមួយម៉ាត់365ថ្ងៃសថាបតមាន227សថាបតទេអញ្ចឹងនៅចាំថ្ងៃនៅឡើយទៀតមិនចាំទេរឿងដីមិនចាំណាឡងណាតកាតារឿងអីមិនចាំមកម៉ាត់តារាចិត្តតែមានធនធានប្រាជ្ញាតែមានធនធានប្រាជ្ញាតែមានសមត្ថភាពអាចមានគុណលើគេមិនអាចកំណត់នៅក្នុងចាំថ្ងៃហ្នឹងចាំឡើងចាំពីហើយនៅរហូតដល់ថ្ងៃវិថាបាត់មានពី27វិថាបាត់លើអីចាំបាទតំណងគឺមរៀនមួយឆ្នាំណាក់ទៅតាមសាសនាមួយឆ្នាំប៉ុណ្ណឹងអាយុដែលមកតាមតាមតាមយើងនឹងតាមតែរៀនចាំមកតរហើយមកចំនួនទៅយើងវិញចាប់ទៅដែរខ្ញុំយ៉ាងណាអាណាព្រាបអត់ជាតែយើងអត់ចាំទេតែមានតែយើងតែទីជាយើងហ្នឹងយើងតែខ្វះវាអត់ចាំទេចាំមករៀនរៀនចាំហ្នឹងគឺវាមិនមែនទេយើងតែរៀនតាមទៅទៀតតាជឿនណាបានខ្ញុំតារឿងរៀនសថាប័នទៅរែ27ឆ្នាំមាន165ថ្ងៃទៅនៅចាក់ថ្ងៃចាក់មួយអាម៉ាក់ថ្ងៃចាក់អាម៉ាក់ថ្ងៃចាក់អាម៉ាក់អត់មានពួក10ឆ្នាំទេអត់ចាំប្រយ័ត្នាយកពួក10ឆ្នាំទេអត់ចាំសថាប័នខ្លួននឹងស្អីខ្លះតែអានឹងខ្ញុំទៅហើយ365ថ្ងៃមួយឆ្នាំហើយ10ឆ្នាំអត់ចាំណាំយកប៉ុណ្ណាទីតាមរៀនបើសិនជាមិនចាំរខាវត្តទេទៅវិញទាំងឡាយក៏ទៅកងហើយណាមែនក៏ទៅកងហើយអញ្ជើញទៅបោះកងទៅណាកង
ើយ៉ាងម៉េចធម្មតាមនុស្សជាណាព្រមធ្វើដំណើរបាត់ធ្វើដំណើរអត់ស្គាល់ផ្លូវទីណាជាទីប្រយោជន៍អត់ស្គាល់ផ្លូវផ្លូវឥឡូវផ្លូវដើរជាមួយវិញយើងហោះដែលយើងអត់ស្គាល់ទៅយើងធ្វើដំណើរទៅវាមិនវិញដែរទីផ្លូវខ្លួនឯងយើងដំណងចង់ទៅណាទៅខ្ញុំទៅចាទៅទៅដំណើរអានផងទៅទីបន្ទប់រះជាម្ចាស់ហាមទៅខោសំអង្ណាទីព្រឺស្រោចចិត្តទៅទៅកាត់មកមកទៅទីព្រះអាចារ្យបារិសុទ្ធិតែមួយដងមកតារមកខាងតាមរដូវនៅតទៅមកផងអត់កម្មអត់មិនកំណងទៀតណាមកផងគួរឲ្យបានជឿខាងប្រវត្តិចិត្តទៅចិត្តចងខ្សែហើយឈ្លោះជាមួយនឹងទីខោនមានចិត្តណាចិត្តមែនទេហ្នឹងអារឿងមិនកម្មហ្នឹងណារឿងមិនធម៌មានហ្នឹងណារឿងនេះថាណាវិបត្តិសាសនាអាអាណាដូចជាកណ្ដាលលើព្រះយ៉ាងពីខោសំតើផ្លូវត្រៃចិត្តប្រមាណយីត្រៃចិត្តច្បងមួយតាមកណ្ដៅមួយចិត្តមួយពីព្រះលើព្រះយ៉ាងលើសញ្ញាប្រខាដល់យ៉ាងហើយអត្រៃហើយរបស់ទាំងដល់ទៅទៀតយកមកបាត់លោកអំពីដាក់ថ្ងៃលខោត្រូវនេះសង្ឃយៈទៅខោព្រះដាក់តាយព្រះទៅខោអតិថានជាតេទីអត់ឡើងនេះទៅថាអតិថានជាតេមួយទីនាំទៅប្រាទាំងស្គាល់អតិថាននេះយកមួយទៀតអតិថានត្រូវទៅអត់ឡើងទីដើមទៅជាទាំងចិត្តធម្មតាមិនមានឈ្មោះទៅខោប្រើទាំងចិត្តបែបនេះគ្មានណាប្រាប់ប្រកបនេះគឺដាក់ផ្នែកចូលនេះពុទ្ធិយបាចិត្តវិយអីចូលវាអត់ចាំតែអានអីព្រះជាម្ចាស់លោកខ្ញុំតែងាត់ថាបាននៅខ្ញុំចាស់ហើយវាត្រូវតែអត់រៀនអត់ពីអង្គថាទៅទាំងខុសគឺត្រូវអត់ចឹងយើងទៅដល់ចាំដូចណាបើតាមដល់យើងអត់ដល់ណាចង់ទឹកទៀតទៅទៅកណ្ណាបាទទៅកណ្ណាណាអត់ដល់ព្រះព្រះដំណាក់ទីអាយុជា7ថ្ងៃយហើយតតកតតកថ្ងៃតតកនេះគឺនេះពីបន្តរៀបតែត្រូវដល់ខោនេះជាមានសុភយៈអាមតានសុភយៈមានដល់ទៅទីចាំបើយើងអត់ទេទៅរកខែទៅណាទៅយកនឹងហើយដែលចង់កណាថាដំណើរទៅដល់ទៅខែហើយដំណើរទៅដល់ទៅស្បូងហើយដល់ទៅទីនេះមកអត់ទៅខោហើយអត់ទៅខោទៅដល់តាមមិនរៀននេះនេះរឿងអានេះខ្ញុំធ្លាប់មិនយល់ថាពីរឿងវិញដែរចឹងអត់ទៅអានរឿងដែរអានអានរឿងអានឥឡូវចិត្តទៅ365ថ្ងៃតថាណាស់មានតែ220នៅថ្ងៃចន្ទម័កចាំចាំមួយម័កមាន24ម៉ោង
ហ៎យើងណាត់មាន24ម៉ោងតែមិនណាត់មាន24ម៉ោងទេមានចាំខាងប្រមាណម៉ោង50ប្រមាណម៉ោង20ប្រមាណម៉ោង30ប្រមាណម៉ោងដែលតាមខ្ញុំកណ្ដាលយល់ថាមួយម៉ាត់មាន24ម៉ោងថាព្រឹកដង្ហើមពេញតោព្រឹកទៅលាព្រឹកយប់ទៅតោបានតែទៅចាក់ចាក់ល្មមនោះតតារីអត់បានហ៎ណាតារីតារីរឿនណាអត់មានរឿងអីអត់រឿងទេណាអត់មានរឿងអីអរិយទេរឿងនេះអានអានទៅតោមកកម្មកលានេះទៅទៅរឿងចឹងណាចឹងកណ្ដាលយើងឃើញថាសាសនាដែលវិជ្ជាចោះសាសនាដែលបាត់បង់សាសនាដែលវិញ្ញាណដែលបានលើកមិនរៀនមិនមែនជាសាសនាលើករៀនទេគឺជាសាសនាលើកមិនរៀនណាយបាទនៅពីរឿងកបារៈដៃសីផ្លាខោជាចំសកលោកណាហូបលັດទីណាទីតាមខ្សែត្រូវចិត្តថាយកមានអាគមអោថាដល់នឹងតាមលັດទីណាទីអាលັດទីណាទីដល់លັດទីទៅទីតែដល់ទីយឺនអបរិញ្ញាបរិសុទ្ធអបរិញ្ញាវិន័យវិទ្យាដោយកម្មទីណាយតើហើយវាតាប់អ្ហ៎ដែលចាំអានដល់ហ្នឹងណាហើយយកទៀតណាត់មកប្រើចាំបាត់លើណាត់ឡើងទៅណាត្រង់បាត់លើបំខ្លាំងប្រតិបត្តិសាសនាបំខ្លាំងប្រតិបត្តិសាសនាត្រង់បាត់លើបំខ្លាំងខ្លួនឯងត្រង់បាត់លើតាមការចិត្តមិនមែនចង់បាត់លើទេបំផ្លាញបាត់លើបំផ្លាញយ៉ាងនេះទីមួយខោប្រសិទ្ធជាម្ចាស់សំណើជាកម្មផលយើងមិនផ្លាញតោះតែតើយើងទីទីធ្វើឲ្យសភាទៅសម្រាប់នឹងសភាទៀតចោះអ្នកដែលទីជាធ្វើបានក៏អត់មានត្រលហើយលានទៅមិនវិត្រលហើយលានអត់មែនតើបាក់ទៅតាមរៀនទីតាំងវិបត្តិខ្លួនណារឿងរៀននេះរឿងរៀនគឺវិបត្តិខ្លួនណារៀនសខាដាត់ជាខ្លាំងទៅរៀនសខាដាត់ជាខ្លាំងនៅពេលណាជាខែរីទីជាតពតខាងជាព្រៀនប្រដាប់ប្រដាបង្ហាញផ្លូវសាព័ន្ធនិមិត្តនៅទៅផលផលស្នាក់បណាទីនិងវិបត្តិណាណាតើវាបញ្ជាក់ពីណាហើយទីពឹងខ្ញុំកណាយល់ថាព្រះអង្គណាដែលមិនចេះសថាបត220ទេដល់នឹងគ្មានទៅមកទៅទីអត់មានទៅមករហូតទីបាទជាតាមអានិសញ្ញាបាទបកខហើយបាទបកខអានិសញ្ញាហើយមានទៅមកទៅព្រោះអត់ដឹងអាហើយតើហើយពីតាតែធ្លាក់ហៀនទៅជាពិសកលអ្នក
រក្សាព្រះអូលមកបងណាចាស់ចាស់ប្រយ័ត្នប្រយែងនិយាយអស់ប្រយ័ត្នពួកឯងកូនពួកឯងចៃពួកឯងប្រពន្ធពួកឯងចំនិតពីចំយ៉ាងណាបានមកប្រមូលចាប់ចង្អលំនងថាមកលីនៅតែវាហ្នឹងយកទៅឲ្យប្រពន្ធយកទៅឲ្យកូនយកទៅឲ្យចៃយកទៅឲ្យឯកណាមមានលក្ខណៈខ្លួនដែលធ្លាប់នៅជាមួយគេដែរណាអើចាំយកទៅធ្វើមិនទឹកយើងដៃបាត់លើមកចិត្តនេះកុំមួយនាំចម្រៃសាសនាកុំមួយយកបាត់ទៅចិត្តបាត់ទៅចិត្តគេធ្វើមកណាគេថ្លៃគុំណាទៅថាបាត់ទៅចិត្តថាណាមួយឯកសថាបត្តិយមនៅព្រះហានកុលទេវកាសថាបត្តិរដូវចាំទីរដូវនេះគឺជាវិធានណាទៅថាតាំងជារដូវទីរដូវកោណាប្រលឹកម្ដងទៅកោព្រះបាទតាំងជារដូវហ្នឹងមិនស្គាល់ណាចិត្តរាជទៅព្រះហានវិខោមកអង្គទៅម្នាក់អង្គទាំងទីកំបាំងយើងគ្នាព្រះបាទតាចរិយាឯកបុរាណបានទៅទៅទៅតែវាអើណៃអត់ទៅមុខទៅលឹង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 មិនដើរទៅស្អីទៅតែបាត់មិនមែនចង់ទៅប្រាប់ថាគឺខូចនេះចាប់ណាខូចនេះត្រឹមពួកវត្តអារាមនេះតែទៀតប្រយ័ត្នយូរទៅចុះក៏តែលើកដៅទៅអត់មកដល់ណានេះចឹងបានយើងមិនមែនទឹកទៀតទេទីតាំងសម្អាតតាមចាស់ស្មារតីនេះអ្នករៀនបង្ហាញទៅតាមទីថាវាបែបណោតែអង្គីអត់ចរិតអរិយលោកហ្នឹងគឺមិនទៅរៀនមិនត្រមរៀនមិនទៅរៀនមិនត្រមរៀនមិនទៅយកទៅទៅមានអានអីពីឯងផងទៅថាបានតែតើតែមិនទៅថាបានណានេះចាំតាមថាបានខ្ញុំខ្លួនណាបានទេដល់ពេលយើងស្ទើរចង់ចូលចង់នឹងមកទឹកទៅជាក្រៅទៅបានទៅទីកសាទៅបានលើបានកកកាន់សខាមកតាមយកលើទៅធោះតាមរាទៅកោតខាងទួព្រមដល់ជាងបួសព្រះនិរុទ្ធបួសព្រះនិរុទ្ធមកមកទៅបួសព្រះនិរុទ្ធយើងបានកាយអាប់រៀនអាប់រៀនអន្តរនិបាតអ្នកចាំតាក់ប៉ុណ្ណឹងណាអ្នកទៅជាម្ចាស់លោកថាដើរទៅកើតឲ្យដើរទៅលិចទៅជាកលាខ្ញុំខ្លួនណាបំផានទាំងអស់ទៅតារៀនមិនចាំនិយាយទៅចោះចាំបានឲ្យចាំរាប់ទៅអ៊ីចឹងបានជាទៅទៅសិក្សាអង្គលោកថាបាត់លើយតបតាថា15ចំណៃ10ចំណាត់80បានតថា1027មកថាដែលរៀនឲ្យចាំអត់មានអត់ចាំដល់អត់ចាំមិនមិនធ្វើអីអត់តើទេទេណាខ្ញុំកណាធ្លាប់មានតែខ្វះខ្វះហើយតែខ្វះនឹងរៀនខ្វះខ្វះដែរអត់ចាំអត់ខុសទេ
តែដល់ថាម៉ាយមានព្រឺនិយាយណាមានព្រឺព្រឺនៅមុខគឺមានតាមចង្វាងបើខកបើជឿនមានតែជឿព្រឺព្រឺមកតែផ្លូវព្រឺលែងលែងល្មមណាទៅជិះហើយមកតែផ្លូវព្រឺលែងលែងណាលែងលែងមានៀបតារៈការបង្ហាញអតិសិលរបស់ផងធានឲ្យទីមិនឡើងដាក់នៅទីផ្លាយតារៈដែលអានោះធ្វើគ្រូទួយដែលតើឡាតើឡាធ្វើទួយដាក់ឲ្យចិត្តលិនត្រូវទីគូគូស្ដេចដែលដែលនិយាយប្រអវិហតបានតែទីទៅអមនីទៅទីទៅលិខានចិត្តទៅទៅអាចាទីនេះទីនេះលោកតាយឺយទៅលោកតានឹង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 នរបស់រកទៀតណាណែយ៉ារ៉ាណាព្រះលោកខាងអបតាចិត្តយ៉ាងនេះទៀតថាពិខុសំអានណាត្រាមទៅប្រតិរិទ្ធិមកទៀតបានទឹកតែទៅភ្លឺដល់បរិស័ទអានេះប្រកបតាមណត្រូវអបតាចិត្តយ៉ាងព្រះហានហានដឹកនៅទីហ្នឹងតែបើយើងអត់ទេទៅគ្រូទីវាតាចិត្តយ៉ាងហ្នឹងហ្មងទៅនេះទៅទៀតព្រះតាមទៀតហ្នឹងតាមទៀតវិញមកទៀតអស់ទីតាំងចេះមកនៅដាច់មកមកនៅអស់អស់មកនៅអស់ទៅណាណាណាវិញនៅមិនមានហេតុមិនចេះទៅថាបាត់ទីតាំងតែបើយើងថាបាត់កណ្ណាបអង្គទៅសថាបត្យរេងទៅសែនទៅចាងលើកសម្លឹងក្រោយមកខុសលើអភិទេម្លោះហើយគុណធម៌មានសមាធិមានធានមានអភិញ្ញាណមានសតនានចេះទៅមុខរហូតរហូតដល់ព្រះអង្គបានលកត្រៈធម៌អភិក្ខោដែលថាឬខាងក្រោមនេះមកចាទីល្អណាស់ប្រាជ្ញាមានចេះតាំងជារស្ដោះឡើងចេះអនុយតៈទីចេះយុទ្ធសាស្ត្រតាមត្រយៈតាមតបតែតបកតាមត្រយៈតាមវិទូចេះប្រើពីសញ្ញាមានតែលខិយតកម្មតែអភិក្រកម្មខាងតែតែយ៉ាងណាដាក់ពរិទ្ធិមុខយេតមាសតតមាសអភិយេតមាសតតមាសអភិតាដែលណាខសំរតើត្រូវបរិទ្ធហេរៈធទៀតចៃនៅសមាធិចិត្តគឺប៉ុណ្ណឹងពីកសាយសមាធិចិត្តដូចនឹងនិយាយគឺនិយាយបាទតាមកថាមកអនុសោតសោតទៅទៅវិញនិយាយដែរគឺគុំរាគដូចនឹងនេះតាមតាមផ្លេចផ្លេចដើរផ្លេចផ្លេចដើរបានធေါ်ដាក់អត់ចេះទៅខាតមកឡើងទៅវិញនិយាយដែរនិយាយហើយមិនអនុសោអនុសោយើងនឹងទៅយើងនឹងទៅតាមនឹងទៅតាមនឹងទៅគាត់នឹងទៅគាត់នឹងទៅអ្នកដឹកនាំនឹងទៅអ្នកដឹកនាំនឹងទៅបាត់មានឲ្យចិត្តអស់តាមខាត់កលាបៈទៅចិត្តនឹងតាយត្តៈទៅចិត្តទៅអបាទពីយើងទៅសថាបរស្មីគប់ធោឲ្យគប់ធោឲ្យគប់ធោឲ្យគប់នេះនិយាយនិយាយទៅឲ្យគប់និយាយដើមទៅឲ្យគប់ទីទៅឲ្យគប់ដាក់មកដល់គប់និយាយពីអត្តកាយឲ្យវាថាបានទៅអរិយថាបាត់ទៅ
មកតាបានតែយ៉ាងណាទៅគឺនិយាយថាខងហើយអានេះគឺចំណុចទៅតាមនេះតែឧបករណ៍យន្តសំណានគឺអត្មានេះខាហើយខាទៀតគឺមាននឹងសិក្សានៅអ្វីអ្វីគឺត្រូវបញ្ហាតលែសថាបត្យទៅថាដាក់តែលំអរទឹកមានបញ្ហាខ្លះបើសិនជានិយាយបកណាតម្លាយទេសថាបត្យទៅគឺនិយាយលក្ខណៈនិងយើងតលវាទៅទាំងហើយអើតមានតលហើយមានសមាធិហើយអើតមានសមាធិហើយមានវិបស្សនាហើយអើតមានវិបស្សនាហើយមានចក្ខុរាយបាយអើតមានចក្ខុរាយបាយមានលក្ខមានផលមានមុខទៀតណាមានហើយទីតែតមានហើយយ៉ាងនេះទីតាំងកំចាំងរៀនកំចាំងរៀនទៅទៅសាច់បាត់និយាយបាត់វិញនិយាយណាតបានហ្នឹងអាយ៉ាងណានេះកាលខំបំភ្លឺយើងអត់បញ្ហាអត់ទេនិយាយរឿងបញ្ហាមួយញ៉ាំឲ្យយើងខាត់បាននៅគុណធម៌ប្រយ័ត្នហ្នឹងគឺយើងធ្វើតែអត់បានទៅតែការទៅនេះគឺមិនខាត់ទៅយើងត្រូវចងចាំថាថាបាត់ប្រើនិយាយចាំថាថាបាត់នៅទៅយើងចាំថាបាត់ណាស់យើងចាំកម្មណាប់ហើយក៏ឲ្យចាំកម្មណាប់បើចាំឲ្យចាំបាននៅជាជំនឿជាហេតុតែញ៉ាំតែនៅទៅទៅជំនឿហើយបាននៅតែបរិសុទ្ធហើយចាំនៅកន្លែងត្រូវចាំសថាបាត់ជាឯងទៅទៅជាជំនឿជាហេតុជាតៃមួយញ៉ាំឲ្យបានបានបរិមាខសង្រតិអត់បានបរិមាខសង្រតិមកបាត់ហើយចាំធ្វើសមាធិយើងទៅជារឿងទៅបាត់ឡើងនឹងរឿងកថាបាត់ហ្នឹងប្រែថាមិត្តាដែលព្រះអង្គលើកសម្ដែងលើកទៅលើកសង្កត់លើកឡើងមួយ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 ហើយកថាបាត់យើងនៅកថាបាត់យល់ហើយណាយល់ទេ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 អឺខ្លៅឲ្យយើងវិញមកពីខ្លួនទៀតទៀតវិញមកពីអ៊ីនអ៊ីនយ៉ាងណាដែរគឺអត់អត់យ៉ាងហើយលោកយល់ទេអើយើងថាមកនេះជាថាមកតាមយល់ទេអើនេះខ្លាំងដាក់ផែនទីមកមកដើមមានហើយដល់ទៀតតែបិលសំរៀងតាមចក្ខាបទជាណាមកដែរណាគឺតែតសំរឿងតាមបខាមត់ដែលប្រព្រឹត្តព្រឹងខានព្រឹងសម្ដែងព្រឹងលើកឡើងជាមេត្រាមួយនេះទៀតតសំរឿងតាមបខាមត់បខាមត់ជាទឹកធបញ្ញត្តិសម្ដែងលើកឡើងជាគោសម្រាប់ឲ្យយើងសំរឿងតបតណាដល់តត្រង់សំរឿងតាមបខាមត់ទៀត
បានទៅយកតាមទៅវិញនេះមកនេះដើម្បីនាំយកពាក្យព្រៀងកដៅយកទៅចឹងចាស់យកមកបាញ់ចូលក្នុងចិត្តតាប៉ែរយ៉ាងបាណាវេបាតាវិរៈនេះទៅតាមចាស់យកចិត្តយ៉ាងកាត់រឿងជីវិតអធិជាប្រឡងទីតាមបាត់ជាសហបារាហើយដល់ឡាទីនឹងយកតាទៅនាំយកមកទៅថាបាណាវេបាតាវិរៈអាតាវិរៈមនីសខាបពាំងសមាទិយានេះនឹងទៅនាំថាអញ្ចឹងតែប្រខ្ញុំរកណាសូមសមាធិនៅសខាបាត់គឺចេតនាជាហេតុយេតៈចតយាញ៉ាងតបមានជីវិតដែលចិត្តឡងគឺសម្រាប់តាមហើយឥឡូវយើងស្ដាប់តតទៀតតាមខ្ញុំវិញនឹងជាអំពីសខាបាត់ហើយនឹងតិលយ៉ាងជាបឋមព្រះយើងប្រានចេះដឹងហើយពាក្យហ្នឹងគឺថាសខាបាត់ពាក្យតតិលណាមួយសមាធិអញ្ចឹងតាំងតើ5ទៅ9ទៅ10ហ្នឹងអញ្ចឹងយើងស្គាល់ច្បាស់ហើយថាពាក្យថាសខាបាត់នឹងតើវាផ្សេងគ្នាសខាបាត់សំដៅយកសខាចិត្តស្ងប់ស្ងាត់ឬក៏ខ្មែរយើងថាតម្រាមរបស់ចិត្តសេចក្តីហាមប្រាមរបស់ចិត្តវាចាហាមប្រាមរបស់ចិត្តលើកឡើងជាយុទ្ធការមួយយុទ្ធការមួយដូចជាថាតាណាឬតាតាវេរមីនេះយើងនិយាយខ្មែរគឺស្ដាប់មកគឺសាមញ្ញណាស់មានន័យថាមិនសម្លាប់តាអពលាទានវាវរមនីមិនលួចប្រាក់គេកាមេសមិច្ឆាចារាវរមនីមិនប្រតិខំកាមយុតាវាទាវរមនីមិននិយាយកហកអរាមេរយៈមជ្ឈតមតដ្ឋានាវរមនីមិនថាតតវងមិនទីតាគ្រឿងតវងទៀតថាមិនហ្នឹងមិនស្មើនឹងវាចាទៀតថាមិនហ្នឹងឯងគឺជាតម្រាមណាទៀតថាមិនទៀតថាហាមកុំឲ្យធ្វើឲ្យជាតម្រាមហ្នឹងហើយបញ្ញត្តិបញ្ញត្តិហ្នឹងហើយបញ្ញត្តិហ្នឹងរបស់រមានៅកន្លែងទៅតែមកទៅអញ្ចឹងទាំង5ហ្នឹងអញ្ចឹងបានហៅថាចិត្តបតញ្ញត្តិញ្ញត្តិតាមវាប្រែថាចិត្តថាតម្លៃតែងតាំងទៅបានណាតម្លៃតែងតាំងសម្រាប់ឲ្យជាដឹងតែជាចិត្តតែជាដឹងរៀងទៅតែងតាំងទៅ5តែងតាំងទៅ8តែងតាំងទៅ10ទីតាំងគឺមានតកាមួយមួយហ្នឹងសម្ដីហ្នឹងគឺចិត្តបញ្ញត្តិចិត្តបញ្ញត្តិគឺមកអមកអមកអ5ខមាន5មាន5 8ខ8មាន5 10ខ10មាន5នឹងហើយសិក្ខាបទបាត់តើណាហ៎តើណាតើណាហើយគឺមានលើទីតាំងយើងទៅចិត្តណា
ចឹងគឺតែសកម្មបាត់ហ្នឹងមិននៅថាសម្ដីព្រះហ្នឹងអត់តាមតាក់តងណាយើងទេសម្ដីព្រះថាគឺព្រះតំណាងនេះគឺសម្ដីតាំងតាំងសម្ដីលើឡើងរបស់ប្រពុទ្ធអញ្ចឹងហើយផលលើដល់លោកយើងលោកតាណាតែញោមយកសម្ដីនឹងមកពីគូក្នុងចិត្តអនុវត្តតាមវាជាតែទៅលើយើងបានជំនាញធ្វើតាមបលៃថាសិក្ខាបទានសមាធិយាននេះសិក្ខាបទានសមាធិយាននេះប្រែថាខ្ញុំមកតាមសូមសមាធិនៅសិក្ខាបទសមាធិនឹងគឺកាន់យកញោមយកមកទៅចូលក្នុងចិត្តទីដើមសម្រាប់តាប់ឥឡូវនេះទៅចូលមិនសម្រាប់តាប់ម្ដងចាប់ពីថ្ងៃទៅអាត្មាអញឈប់សម្រាប់តាប់ហើយចេតនាជាទីអតិបាត់តែនេះចេតនាជាទីអតិចិត្តដែលយើងនឹកយើងទីសំយើងចិត្តតែងចិត្តចិត្តចិត្តចារណាថាអាត្មាអញឈប់សម្រាប់តាប់ហើយឈប់លឿនទីហើយឈប់ទៅកន្លែងក្តីទីហើយឈប់ទៅកន្លែងយពិនទីហើយឈប់និយាយទៅហក់ហើយឈប់ផកចិត្តកន្លែងហើយណាជឿអត់ផកអញ្ចឹងព្រះគំនិតបំរិទ្ធការចិត្តលែងឡងតែប៉ុនទៅចិត្តឲ្យទៅជាអ្នកតាមនៅសេចក្តីល្អគំនិតដែលវាទាំងអស់នេះជាទូសិលណាមិនមែនសិលបានខ្ញុំសង្ឃឹមវិសិទ្ធិមិត្តលោកបញ្ជាក់ថាកិនទៅឡើងត្រង់ណាសិលណាត្រង់ណាហើយសិលនៅកិនសិក្ខាបទាំងត្រង់ណាហើយសិក្ខាបានអញ្ចឹងទៀតតែងតាំងទៀតបំរាមរបស់ប្រពន្ធមានមេត្រាមួយមួយមេត្រា5សិក្ខាបទ5និងហើយសិក្ខាបទត្រង់ណាហើយទៅគឺចេតនាគូផ្គងហើយវាចានៅអំពីអក្រក់ទាំងអស់នោះតាមមេត្រាសិក្ខាបទនោះហើយសិលបទាននោះនេះតែតែចេតនានេះនេះតែនេះគំនិតនេះគំនិតរបស់យើងគិតស្បនេះទៅអញមិនសម្លាប់ទេនឹងចេតនាគិតចិត្តនេះគំនិតហ្នឹងគិតប្រាប់ទៅអត់ញ៉ារកទីដូចចាប់អញ្ញារកទីតាមតាមិនថានេះត្រូវត្រូវទីនេះត្រូវខ្លួនទីនេះខុសអខុសមួយយកទៅយកត្រូវគំនិតទេចិត្តណាតៃនេះតូចបាត់គប់ខានតៃនេះគឺត្រឹមត្រូវអញ្ចឹងយកត្រឹមត្រូវមកវាយាគំនិតទេចិត្តស្អាតអត់ប្រឡប់ចិត្តនេះអត់ស្អាតចិត្តបាត់អត់អត់ប្រឡប់នេះគំនិតទេទៅចិត្តណាចិត្តណាគឺតាមកំណងហើយតលសិក្ខាបទនឹងតលអញ្ចឹងបានវាតលនេះ
ចេតនាដែលចង់នៅជាធម្មតាទៅជាទម្លាប់ណាទៅជាទម្លាប់ណាតែលើថាសីលៈណាសីលៈណានឹងគឺទម្លាប់ធ្លាប់ទីបានធ្លាប់ផុតប្រាំងចិត្តនេះតែមិនខ្លួនឡើងមិនទៅឥឡូវទម្លាប់នេះផ្សេងនឹងគឺសុខផត្រាផត្តិទុច្ចៈដល់ទៅផ្សេងវិញចិត្តនេះឡើងលែងតាត្រានេះទម្លាប់ឬខាងញៀនក៏បានដែរអញ្ចឹងបានចិត្តនេះប្រែថាទម្លាប់ទៅជាប្រកដីចរិយាសម្បត្តិសម្បត្តិធ្នាប់របៀបរស់នៅនៃមនុស្សដែលតែទៅយ៉ាងប្រទៅតាមទៅតែការចិត្តលើហើយថាទៅអញ្ចឹងតើវាប្រែថាជំនឿផងអញ្ចឹងយើងហៅឃើញទៅនៅសមាធិទៅវាចលប់ទៅវិញណាប្រែទៅឡើងនៅអញ្ចឹងទៅនឹងកថាបាត់យើងក៏នៅចាំដែរទៀតថាតខាបត់បាននៅថាសម្ដីព្រះតែងតាំងឡើងទៀតថាតើគឺសេចក្ដីសម្រៀងតាមពាក្យរបស់ព្រះដែលតែងតាំងឡើងយល់ទេយ៉ាងធ្វើតាមណាតាមធ្វើតាមតាមប្រានគឺជាតខាបត់ធ្វើតាមគឺជាទូទៅបាត់ចាណាបាត់បានណាអ៊ីតឡាតើប្រងអនុវត្តតាមនៅបំរាមដែលយើងយកថាហាមដែរលើស្មៅយើងឈប់ដែរហាមនេះជាបំរាមមិនដែរជាចរិយាសម្បត្តិល្អរបស់មនុស្សដែលគោរពច្បាប់ទម្លាប់វាស្រួលគឺស្រួលច្បាប់ហ្នឹងហាមច្បាប់ទម្លាប់ព្រះលោកថាបោះទម្លាប់ដាក់លើកទូទៅទុកដាក់បាត់ទុកខាត់បាត់ហាមហាមហាមផ្លាស់ទម្លាប់បើយើងឃើញព្រះហាមអញ្ចឹងទៅឈប់ច្បាស់នេះឈប់ច្បាស់សិលហាមនេះទុកខាត់បាត់ណាបើស្ទឹងយើងនៅតែដោះស្ងាត់ថាមិនហ្នឹងក៏ចិត្តកត់ឡងនៅបំរាមរបស់គេយល់ហើយយ៉ាងអញ្ចឹងត្រូវទុកទៅលើកទៅធေါ်ទៅទៅលើកទៅចិត្តចាំលើដែរណាឯងទៅទៅហើយទៅទៅថាយ៉ាងម៉េចខ្លះដើរចាក់ណាត្រូវសម្ដែងអាបត្តិទៅចិត្តក្រាបត្តិប្រែថាអ្នកគឺខុសមិនបំរាមខានទីបាលីយនេះថាវ៉ាទេបាទខ្លួនយើងប្រមាទប្រំឈប់ទីទីទីណៃទីជាទីតាំងបាត់តានេះតាយល់យ៉ាងលើទៅគាត់ទៅណាណោមានអីក៏បានគាត់នឹងទៅយកទៅណាទៅចេះបាត់ហើយអញ្ចឹងយើងទៅទៀតថាសថាបាត់ទាំងសិលយកខ្លានទៅហ៎ទៅទៀតថាយល់លើយើងតែខានបាត់យ៉ាងលើទៅយ៉ាងណាដែលយើងកាន់ទៅបាត់យូរគឺត្រូវចេះខុសចេះខ្លោយកុំខាមិនដឹកពាក្យមិនដឹងមួយម៉ាត់នេះខ្លួនណា
វាមិនដឹងលើមាននៅថាមនុស្សកើតមិនចេះចាប់ចាក់មិនចេះចាប់ធឿនមិនចេះចាប់ក្លាប់មិនចេះចាប់ mong ទីកើតថាមិនដឹងតែចឹងញោមណានិយាយថាមិនដឹងមិនដឹងទៅកុំកើតចាប់ទីកើតហើយគឺមិនដឹងគឺល្ងឹតហើយតែល្ងឹតហើយល្ងឹតហើយតែល្ងឹតហើយមិនអាចជាដែនតាណាទេដែនតាពាក់បានតែភ្នែកល្ងឹតទេដែលចិត្តល្ងឹតយ៉ាងមុំឃើញតែញោមបានតាសុខណាពាក់ទៅមើលតគៀតទៅដែរមិនខ្ញុំអញ្ចឹងយើងត្រូវរៀនឆ្លើយយើងត្រូវរៀនចេះរៀននិយាយដូចទីនេះបង្រៀនហើយត្រូវនិយាយថាសថាបត្យគឺជាចិត្តថាបញ្ញត្តិឬបំរាមឬក៏ជាតម្លៃរបស់ព្រះដែលតែងតាំងជាមេត្តាមេត្រាមួយមួយជាខបមួយមួយហើយសថាបត្យទៀតដែលតើចង់សម្ដីសង្រួមតាមបំរាមនោះយ៉ាងណាមិថាសខាបត5តោ5ដែរតើតើនេះព្រោះបំរាម5អញ្ចឹងធ្វើតាម5ដែរបំរាម8ធ្វើតាម8បំរាម10ធ្វើតាម10យល់ទេយ៉ាមិនអីក៏បាទយល់អាព្រោះគិតព្រោះគិតបកទៅចឹងណាហើយយើងនឹងនិយាយណាមយល់ណាអ្ហាយល់ហ៎មិនថាអត់យល់ហើយយល់ថាយល់ហើយតទៅទៀតអញ្ចឹងយល់ហើយណាអញ្ចឹងបំរាម5ដល់5បំរាម8ដល់8អញ្ចឹងយល់មែនណាពុទ្ធៈតៃគឺបញ្ញត្តិតាំងអតោសខੰអតោសិនដែលប្រាស់ដែលមានវិធិត្រឹមបញ្ញត្តិហើយទៅណាអតោសិនមានអំណាចទាំង3សខាបត់1នេះសខាបត់1គឺជាពុទ្ធៈបញ្ញត្តិដែលព្រះអង្គលើកតែងតាំងហើយអញ្ចឹងយើងបីសខាមកដល់យើងណាទៅសមាទាននៅសខាបត់1នេះគឺថាបានដល់ការនៅអតោសតិសិលអតោសតិសិលនឹងសិលខុសគឺមិនមែននៅគ្នាទេណាទៅតាមមកទៅទៀតទៅទៀតតែតាមមកតើ5តើ8តើ10តើ4ទៅតាមសខាបត់មួយនោះអ្ហាសខាបត់5តើ5សខាបត់3តើ3សខាបត់10តើ10សខាបត់220តើតដល់មកខចង់រកទៅអតាសតើទៅអំទីសិលទៅមកបើទៅនិយាយថាអតាសតើឡើយតើតមានអង្គដើម្បីហ្នឹងណាអង្គមានអតាសតើអង្គសិលហ្នឹងទៅអង្គ5ហ្នឹងឬអង្គ4ហ្នឹងដល់អានេះទៅអានេះហើយអតាសតើអត់រកថាអតាសតើតើរកថាវិខាបត់ទាំង8បានហៅថាអតាសតើរបស់ព្រះអង្គនឹងដែរហើយយល់ទេអិមំអដ្ឋង្កតមនាកតង្កតតិបញ្ញត្តង្អតោសខੰតបានមិនអតោសិតប្រកបដោយអង្គចំណៃនេះដែរប្រះដែលមានវិធិត្រង់ទៅញ៉ាត់ហើយអញ្ចឹងអតោសិតក៏ព្រះអង្គ8ហ្នឹងបានហៅអតោសិតកលចោអតោសិតកល
បើសិលអាចមាននិយាយពីអង្គមានទេតែ5តែ8តែ10ហើយតែដែលយើងពីអតរសតរសតែមានអង្គ8ហ្នឹងបានហើយអតរសតរសមកតាមនេះយ៉ាងហ៎ប្រមាណទេនេះមិនឲ្យយើងពីមន្តមន្តដែលយើងយកមកប្រែទៅខ្លោងចឹងទៅខ្លោងចឹងបានពេញ20ល្អតែទៅបាទទៅប្រឡងជាប់បាទទៅប្រឡងជឿចឹងអត់មានទៅខាងដើមហើយទៅទៅខ្លួនអត់ទេប្រឡងជឿស្ថានវត្តនឹងមាននៅណាសិលនឹងមាននៅយ៉ាងម៉េចហើយសិលនឹងស្ថានវត្តខុសនៅយ៉ាងម៉េចហើយអតតទៅសិលនឹងសិលខុសនៅយ៉ាងម៉េចយថាតើ5ទៅ8ទៅនេះយ៉ាងម៉េចទៅប្រឡងចឹងណាតែគឺឆ្នាំប្រឡងឆ្នាំទី3អើយើងខ្ញុំទៅស្ទឹកអត់តែម្ឡងហ្នឹងខ្ញុំទី3ដល់ម្ឡងអញ្ចឹងតែយើងនិយាយណាប្រឡងអត់ទៅធ្វើទៀតទៀតខ្លោយហើយបានអញ្ចឹងអត់យើងនាំគ្នាប្រឡងនៅឡានណាជាក់ស្ដែងទៀតខ្លោយអញ្ចឹងតែចាំពាក្យនិមត្តសុខាណាយើងរៀនមកបាន3ម៉ាត់ទេតាំងរៀនមកមួយខែជាងបាន3ម៉ាត់ហ៎ចិត្តនឹងម៉ាត់រខាបត់នឹងទៅម៉ាត់ទៅចេះ3ម៉ាត់ហ្នឹងនេះមួយខែមួយខែចឹងចឹងទៅ3ម៉ាត់ហ្នឹងវិញមិនទៅណាចិត្តព្រះថាជំនឿហ្នឹងគឺអីមិនទៅទេហ៎ទៅគឺបាត់តាំងតែមុខមុខទៅតាមគិតយ៉ាងហ្នឹងគឺអីដែលជាកម្មជាកម្មជាផលជាកម្មរបស់ចំណាទៅគុណជាធម៌ប្រពុតដែលសម្ដែងប្រាប់ប្រនិបត្តិតាមនឹងរយចៈទឹកជាប៉ុណ្ណឹងអត់មានណាណាណីទៀតថាកោសលឲ្យផលជាទឹកអបសលឲ្យផលជាទឹកអ្នកកំពុងបានទឹកគឺទៅសកំពុងឲ្យផលអ្នកតើទឹកគឺអបសលកំពុងឲ្យផលកុសលនិងអកុសលនណាធ្វើនឹងបានព្រោះសេចក្តីចិត្តទុកគ្នាណាតើជំនឿទៅគឺខ្លួនឯងអញ្ចឹងនណាធ្វើនឹងបានអត់លើសាសនាទៅទេសាសនាទៅមានវាព្រះពលាបាទសាសនាមានបានដូចជាពុំមិនសាសនាសាសនាមានបានតែទឹកដើម្បីព្រះបាទហើយពុទ្ធសាសនាគឺថាមានទឹកព្រះកែនេះតែបើមិនមានទឹកព្រះបាទព្រះបាទក្នុងចិត្តមានទឹកពុទ្ធសាសនាថាព្រះកែលើកាយចិត្តស្អាតតរតែវាចាណាខុសនេះចឹងណាខុសនេះចឹងណាអញ្ចឹងសភានេះយើងទឹកទៅចាំហ្មងយើងចិត្តយកតាយើងគិតថាសភាប្រឡំយើងគឺវាថាគិតចិត្តដែរមកយើងគឺមកវិញមកមកយើងទៅហូបបាយហ្នឹងហូបមកយើងតែនេះតែគឺថាតែហ្នឹងព្រះឲ្យតែព្រះឲ្យតែគឺព្រះស្អាតទៅសំស៊ីមកនេះទៅគិតថាគឺប្រឡំទាំងថ្ងៃតែលើទីតែតែតែលើឲ្យអើគឺបលំតែគឺនឹងអាចារ្យគឺពីដើមដែរតែគឺដើមនេះ
មានវាលបាយស្ទឹងភ្នែកដល់ពេលវាដឹកខ្មៅហើយណាណាដល់ពេលវាដឹកខ្មៅហើយដល់មកទៅហើយអញ្ចឹងទៅទៅយកថែឲ្យទៅស្អងហើយអាចារ្យនោះទៅគូដាក់ក្បាលដាក់ដៃទៅទៀតថាល្អទេដូចរូបហ្នឹងទេអត់មើលម្ដងអត់មើលទៀតដែរមើលបីដងដូចហើយល្អទៀតអត់ប្រកាសទៅខាងចឹងទៅខាងទៀតត្រូវគឺនឹងទៀតថាតែនៅវាខ្វះអញ្ញវិធិទៀតគឺទឹកខ្វះចេះតែនិយាយថាបើចោតនេះណាតែនៅខ្វះអញ្ញវិធិទៀតតែនៅដល់ណាវិញអញ្ញថាបានអាចារ្យណាអាចារ្យនឹងវាតម្រូវវិធិទៀតរូបនេះគឺមានដោយណាផងនៃថាដោយយ៉ាងផលទាំងនោះប្រហែលគឺស៊ីបាយតែខ្លួនឯងថាគេឲ្យផែអត់ទេមិនជឿចាក់ស្ដែងទេវាពុទ្ធសាសនានេះចឹងតាមពុទ្ធសាសនាវាតែមានវិជ្ជាចាក់ទៅព្រះអត់ទេឃើញនៅខាងចឹងណាឥឡូវនឹងនិយាយលោកតាលោកតាម្ដងណាកុំឲ្យនិយាយយើងនិយាយទៅទៅក៏អន់ទៅចឹងលោកតាកលៈខួរលោកតាទៅទៅទឹកទៅទឹកទៅតាល្អព្រះថានេះទឹកនឹងកលៈនឹងណាណាកលៈឲ្យណាឲ្យតាមទៅតាខ្លួនឯងកលៈខ្លួនឯងទៅខ្លួនឯងនឹងទៅណាមកឲ្យតាទៅបាបប្រឡាក់ខ្លួនឯងកំឡាប់ខ្លួនឯងកាប់ទីខ្លួនឯងហើយមានអ្នកជំនាញបាបមានដែររទេខំខកខើតើពាក្យជឿម្ដាយនឹងបឡំណាស្ទឹងផ្លែករបស់មិនដឹកធ្វើជាចិត្តរបស់មិនយើងធ្វើទៅជំនាញតើនេះប្រពុតសាសនាស្ទឹកចំក្នុងជំនឿជាប៉ុណ្ណឹងអញ្ចឹងបានជាប្រពុតសាសនានេះឲ្យជឿខ្លួនឯងអត់បានញាណាធ្វើស្រែដល់នឹងបានព្រៃញាណាខំប្រឹងនឹងនឹងចេះជាថាបានឲ្យចង់ចេះទៅនេះចង់ចង់កឡងជាប់ខំប្រឹងរៀនណែទៅវត្តណាស់ដែរទៅរៀននៅចឹងទៅដឹងតែតែមកអង្គុយយើងយកដឹងនាងឃៀបយកខឹកដីទៅតែមកដល់ឲ្យអោព្រះអង្គព្រះអង្គឆ្នាំនេះខ្ញុំព្រះអង្គកឡងដឹកទៅអើមកខ្ញុំជាប់តាមខ្ញុំយកនេះយកនេះមកស្វាយព្រះអង្គព្រះណាឲ្យយើងធ្វើចឹងតែយើងចេះតែនាំនេះធ្វើតតាមចំណុចនេះអត់ចាំយើងអត់ដល់តែប្រឡងទៅជាប់អស់ចាយមិនទៅបានព្រះព្រះជួយខ្ញុំជាប់ណាមនេះណាមនេះយកមកស្វាយព្រះហើយយើងមិនញាតទៀតមកបងព្រះនេះមិនព្រះព្រះនឹងអត់បកាយទេមួយចតាព្រះមួយចតាតាព្រះមួយទៅវត្តថែមយត់យត់មានលែងទៅវត្តតែទៅព្រះនៅព្រះអង្គអញ្ចឹងព្រះនៅគ្មានអតតេទេទៅហេតុអីបានវាចោតអីម្ល៉េះទៅថាព្រះអង្គជឿគ្នាឲ្យជាប់គ្នាធ្លាក់និយាយជឿខ្ញុំថាតែពុទ្ធលោកថាខ្លួនឯងជឿខ្លួនឯងហើយយើងក៏ឲ្យទៅជឿតែពុទ្ធលោកព្រះនេះថាខ្លួនឯងជឿខ្លួនឯងតថាគតក្រំតែជាអ្នកប្រាប់ណា
លោកនឹងលោកទៅថាតថាគុតមានធ្លាក់មានចង់ទៅប្រាប់ផ្លូវដល់អ្នករកនេះចំណាយដើរនឹងមិនដើរនឹងលើអ្នករកនេះដូចជាមនុស្សវិញផ្លូវនេះទៅណាដើរវិញផ្លូវដែរណាវិញផ្លូវទៀតនឹងបរិះម្នាក់មកកាយទៅណាប្រាប់ថាណែបរិះបរិះឲ្យបានទៅណាបានវាឡើយបានតែម្នាក់អស់ហើយប្រណេតរឿងដើមមិនដើមវាស្ដេចទៅលើបរិះវាអង្គផ្លូវដែរតាមតាមយ៉ាងណានឹងទៅពុទ្ធទៅសាសនាដូចនេះខ្លួនទីពេញខ្លួនធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ខ្លួនណាជឿណាទេពុទ្ធជាម្ចាស់លោកសម្ដែងដែរអញ្ចឹងខ្លួនយើងមិនក៏មិនតែទេណានៅតែជាមកទៅអញ្ចឹងយើងទៅដាក់ទៅហ្នឹងជឿខ្លួនឯងនេះខ្លួនឯងទៅនេះយើងទៅទៀតដាក់តាមតារឿងយើងដល់យើងដល់នឹងលែងបងលែងឌឿងឈឿនលែងមកកលែងអុចឈឹកបងលែងរៀបតំរោះទៅមកទៅបាទព្រោះវាអត់ទៅអត់ទៅអានេះបានបាត់ហើយខ្លួនឯងជឿខ្លួនឯងខ្លួនឯងទៅធ្វើខុសដៃខ្លួនឯងអត់ហើយហើយក៏ខ្ញុំទៅអង្វរចំណាដែរសម្រាប់ទៅដីតក់តក់ព្រោះទៅដីតក់តក់តើវាខ្លួនឯងមិនយ៉ាងតែជឿអញ្ចឹងអត់មានទៅអង្វរណាទេណាអត់មានមកអត់មានទៅធ្វើពលីកម្មអត់មានដបដៃទៅស្លាធរអត់មានតែក្បាលគ្រូអត់មានអីអីទេមកអង្គុយនិយាយថាខ្លួនឯងតែអ្នកឲ្យតក់ឲ្យតក់សម្រាប់ខ្លួនឯងណាណាព្រមលើយើងទៅជឿ